គេមិនស្អាតលើជើងណាស់ណាទេហេតុអីក៏គេមានសំណាងម្លេះមាសពាក់ជ្រែកខ្លួន អេ អូ លឺចៅនិយាយអត់គេនឹងគេដាក់40ម៉ឺនហើយ ផ្ទះរបស់គេហាឡើង30 40ម៉ឺនដុល្លារ អូយគ្នាមិនមែនផ្លឹកទេគ្នាសម័យតើ អឺ សម័យ គេមិនក៏សំណាងម្លេះគេប្រាសតែ16 17ចំណែកឯងវិញទូរស័ព្ទឡើងកញ្ចាស់ អឺថៃបានមកឈរមើលមុខឯងចឹង តាជាតិនេះខ្ញុំមានវាសនា បានជាឡាននឹងគេទេ អូយជុំបាក់បាក់ចឹងអូនឡានគេមកហើយមកនេះ អឺអឺ បាក់បាក់ចឹងតថ្នាក់សម័យក្តារខ្នល់ហើយ បង ភ្ញៀវចូល មានអីហូបខ្លៅ គេមិនស្អាតលើជើងណាស់ណាទេហេតុអីក៏គេមានសំណាងម្លេះមាសពាក់ជ្រែកខ្លួនព្រឹកឡើងចុះហាងគុយទាវចំណែកឯងវិញធ្វើខ្ញុំ និយាយថាមានតែគេខ្លះ គ្មានសំណាង អេ អូ លឺចៅនិយាយអត់ អរចាគឺមានបាយមាន់បាយសាច់គោបាយជ្រូកហើយនិងគុយទាវ យកបាយមកមួយមកដាក់សាច់ដូប គេមិនស្អាតលើជើងណាស់ណាទេហេតុអីក៏គេមានសំណាងម្លេះអូអូអូចាយកអីគេដែរចា បាយមុនយកសាច់ដូប ចាចាបាយមន់សាច់ដុបឯង បន្ថែមទៅមុនមុនមក ចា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 ំមកផ្លែន ផ្លឹកផ្លឹកចឹងហៅឡូអូនគេនឹងគេដាក់40ម៉ឺនហើយ ផ្ទះរបស់គេហាឡើង30 40ម៉ឺនដុល្លារចំណែកខ្ញុំវិញ បន្ថែមនេះនៅកបោបងទៅអីវិធូ រកដែរម្ដុំនៅគ្មាន អាសេកែវក៏យកបាត់ហើយ40ម៉ឺនគេយកបាត់ហើយនៅ40ម៉ឺនដែរទេអូនឯងយកអត់ ហេតុអីនៅក្រោមមេឃតែមួយវាសនា ហេ អូ មិនអាចយកមក សំតចា ហើយផ្លឹកផ្លឹកចឹង អត់អត់ថៃចេចេចេថៃចេ នេះផ្លឹកផ្លឹកចឹង អូកូនចៅខ្ញុំហ្នឹងមែន ហ្នឹងផ្លឹកផ្លឹកចឹង អូយគ្នាមិនមែនផ្លឹកទេគ្នាសម័យតើ អឺ សម័យ សម័យម៉េច អូយតែឃើញជាឯងហ្នឹងវាសម័យវាប្រៀបធៀបជីវិតជាឯងទៅអីចឹងទៅវាជាសម័យចឹងអីចឹង អឺ សម័យដូចក្នុងរឿងចឹង នេះមនុស្សចឹងទៀត អីបាក់ចឹងណា អឺ សម័យចូលចិត្តសម័យមានផ្លឹកទេអើផ្លឹកទៅតាមសម័យហ្នឹងចេះចាំណាបាយមន់បានលើហើយ ចា ញូវចូល ចេះតែមិនវាហ្នឹង គេមិនក៏សំណាងម្លេះគេប្រាសតែ16 17ចំណែកឯងវិញទូរស័ព្ទឡើងកញ្ចាស់ប្រើ4 5ឆ្នាំទៅហើយបែកមុខបែកក្រោយគេខំមកលើកមិនចង់ អឺ ការ ថៃបានមកឈរមើលមុខឯងចឹង ឲ្យជីវិតមិនដេចក៏អាក្រក់ អេ ជីវិតខ្ញុំ អូមែនតើណាអញ ហេតុអីក៏អភ័ព្វម្លេះ បង ថៃមកថៃមកថៃ បងថៃបានគាត់ឈរមើលមុខខ្ញុំចឹង អូអូកូនចៅខ្ញុំហ្នឹងគេ ហ្នឹងហើយបងម៉ៃមើលលេងសុកសុកដកទូរស័ព្ទឲ្យមកឈរមើលមុខខ្ញុំចឹង អេ អេខ្ញុំចង់ខ្លាចតើ អូយខ្លាចអីគ្នាសម័យតើ សម័យមិនបង សម័យនេះបែបឃើញអូនឯងប្រើបាន16 17នោះ អូ ហើយសម័យយើងប្រៀបធៀបជីវិតប្រៀបធៀបទូរស័ព្ទហ្នឹង អូ សម័យដូចក្នុងរឿង អូអូ ចាំ ចាំ រឿងក្នុងរឿងគេសម័យមិនបញ្ចូលសម្លេងហ្នឹងដូចក្នុងរឿងអញ្ចឹងទៅទៅក្នុងអឺយ៉ា មកតែអញ្ចឹងលោកអើយ កុំប្រកាន់គ្នាយក អូយបងអូខ្ញុំកំពុងតែឈឺបង អត់ថៃអូនថៃ ជាប់បាយមើលនេះ ជាប់ស្មាហ្នឹង ហ្នឹងហើយហ្នឹងហើយកំពុងតែឈឺបង ហើយប្រហែលថ្ងៃហើយ យប់មិញហ្នឹងហ៎បង អូយអាលក្ខណៈតិចតួចថ្មីថ្មីអញ្ចឹងបាត់តាកអៀបាត់តាកអៀក៏បាត់ដែរអ៊ីវ៉ាអ៊ីវ៉ាអ៊ីវ៉ាយកកអៀនៅនៅលើទូក្បែរទូទួងយកមក ចា ហើយកអៀបាត់បាត់ដែរបង កអៀក្តៅស៊ីស៊ីធម្មជាតិយកមកបត់អានោះក្តៅងុំក្តៅលក្ខណៈតាមបើថាបត់ពេលយប់ក្តៅតព្រឹកឡើងត្រូវណាបើថាចាចាទៅអារឿងចុករួយនេះឆ្អឹងខ្នងកកស្មាចកេះក្បាលជង្គង់មុខលពើ ហើយទៅផឹកសពុនអីហ្នឹងណាព្រោះថាចាស់ចាស់ត្រូវណាស់ទិញទុកនៅផ្ទះខ្ញុំទុកទិញទុកនៅផ្ទះអញ្ចឹងស្រួលដល់ពេលយើងមានបញ្ហាអញ្ចឹងអាហ្នឹងអានេះអាឈឺផ្ដោះអសន្នណាបាត់ការឈឺចុកចាប់ផ្ដោះអសន្ន បាទ គេទាំងស្អាតទាំងឆ្លាតគេបានទាំង អើយយកមកឲ្យឯងទេអើយដូចខ្ញុំថាដល់នោះឃើញតែគ្រូពេទ្យគេស្អាតហ្នឹងឃើញទេ អូ នឹងសម័យឯងប្រៀបធៀបប្រៀបធៀបជីវិតគេមកជីវិតខ្លួនឯងទៀតនឹងអញ្ចឹងណា អូអូ អើសុំទៅចា ទៅទៅនេះអឺអា មកไปឲ្យធ្វើការមិនទៅបងបើរវល់សម័យរហូត ប៉ុន្តែអាណិតគ្នានេះចាំម៉ែចាំអី អូ ចាំម៉ែចាស់ហើយយាយដល់អញ្ចឹងទៅប្រឈប់វាមិនកើតហ្នឹងទៅអញ្ចឹងតលតគោះអញ្ចឹងបាននេះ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 អូនេះស្គាល់ក្រុមហ៊ុន CT ធម្មជាតិណា ស្គាល់ រាប់ឆ្នាំហើយនោះនេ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 ះ បោះផ្ទះលេខ2ទៅដឹងបង អេបោះតែលេខ2អីអត់ចេះមើលនេះអីនេះនេះនេះអត់ចេះមើលអីក្បាលកូនក្បាលអីគេនេះផលិតនៅចិនសង់ដាអឺរ៉ុបយកទៅលក់នៅអឺរ៉ុបនោះនេះមើលប្រទេសគេនេះប្រទេសគេធំចេះនេះនេះនេះមើលទៅត្រឡប់ឃើញទេខុសពីកៅអៀធម្មតាណាកៅអៀធម្មតាបាត់ទៅក្តៅមួយជីបក្តៅភ្លាមក្តៅភ្លាមក្តៅតែជីបបាត់អានេះបាត់ទៅគឺថាអត់អត់ក្តៅទេចាំចាំឆ្នាំហ្នឹងណាបាត់ភ្លាមអត់ក្តៅទេដេញម្ដងតិចម្ដងតិចក្តៅងុំមកមកថាបាត់ពីព្រឹកក្តៅដល់ព្រឹកឡើងនេះថាបាត់ចកេះបាត់តាគីអីនេះគេថាដាក់ទៅមកពេញពេញតាគីហ្មងនេះអញ្ចឹងបាត់បាត់ជើងក្បាលជង្គង់នេះកពូនជើងបកស្មានេះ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 ខ្ញុំយកមកប្រទេសបាត់សាណាហើយចាំរត់ទិញខ្លួនឯង ហើយទិញតាណាបង ហេតាមហ្វាម៉ាស៊ីឬក៏តាណាចាយចាយបើមិនចឹងទេឆាតទៅពេកស៊ីស៊ីធម្មជាតិពីមុនមកប្រអប់ហ្នឹង10 10ដុល្លារតម្លៃ8ដុល្លារឥឡូវគេចូលតម្លៃ50ទៅដល់4ដុល្លារទេយក4ប្រអប់តែ16ដុល្លារ free សេវាដឹកហើយថែមកែវទឹកទៀត អូ ថាបើថាយើងនេះជិលកំងអីវិញថ្ងៃទិញអាហ្វាម៉ាស៊ីក្បែរទេយើងនោះទៅ បាទ ហ្នឹងឥឡូវហូបអីមិនបានកំងនៅ នៅបងមានតន់កំងឯណាបើគាត់រវល់សម័យ អូមកថ្ងៃសម័យសុទ្ធ ហ្នឹងរវល់សម័យសម័យហ្នឹង ឥឡូវហូបអីគេកាទៀវក៏បាយ យក មក កាទៀវបង ទៀវណា បាទ ចិញ្ចាំលេតអញ្ចឹង បាទអរគុណបងឡអឺបាយអត់នេះអញចាំមកមកនេះហាងកាទៀវស្ពានព្រៃពោនេះណាផ្លូវទី2ហ្នឹងឯងចិត្តសាសំហាន់នោះអឺអឺមកមកមកអឺអើយមកហាងកាទៀវហ្នឹងមកមកអង្គុយរៀនសម័យសម័យមួយគ្នានេះអឺមកមកដឹងហើយ អ៊ីវ៉ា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  ចា យ៉ាទៀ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 ក្រាស់ឡានលុយគាត់ភេហើយគាត់ភេតាមនេះហើយទៀក្រាស់ឡាននោះនោះនោះ ចា ជាប់ពេទ្យនោះ តាចិត្តនេះខ្ញុំមានវាសនា បានជាឡាននឹងគេទេបើរកតែម៉ូតូកញ្ចាស់មួយជិះគ្មានផងហ្នឹង ทำไมបានទៅឈរកណ្ដាលផ្លូវចឹងអឺអេមកលើអឺបងបង បាទបាទបាទ បងឲ្យគាត់ទៅឈរអីកណ្ដាលផ្លូវហ្នឹង អូយឈរសម័យនោះ អឺសម័យអីកណ្ដាលផ្លូវហ្នឹងបងឡានម៉ូតូគេ តែចឹង អឺអឺអឺបងអឺបងបាញ់ទៅហៅមកតិចឡានចាប់ប្រាំងអត់ទាន់ អូអូ អូអូ អូយជុំបាក់បាក់ចឹងអូឡានគេមកហើយមកនេះ អឺអឺ បាក់បាក់ចឹងតថ្នាក់សម័យក្តារខ្នល់ហើយ អើយតបបែបតបយ៉ាងហ្នឹង តសម័យទៅក្នុងហាងដល់ឥឡូវនេះទៅសម័យក្តារខ្នល់ហ្នឹងកាន់តែធ្ងន់ទៅធ្ងន់ទៅហើយអូនអាហ្នឹងទៅពេទ្យណាណា អើយស្រោចទឹកក៏អត់ស្បាងដែរបងអឺណៃ ស្អីវិញ អីស្អីវិញឯងមិនឯងមើល ចូលខ្ញុំនិយាយក្រោយក្នុងលោកម្ចាស់ខ្ញុំហៅតែឯងឯង ហើយប្រយ័ត្នមើលអញតិចឯង លោកម្ចាស់ដូចឯងអញដាច់ដាច់ដល់ហើយ ឲ្យខ្លាំងបន្តិចអី អូ បើមិនចឹងដែរវាយក្បាញ់ហ្មងមកអីដូចរៀងញយហ៎ មានណាលោកម្ចាស់តលោកម្ចាស់ឲ្យវាយបានវាយដែរហ្នឹង ឈឺហ៎ឈឺមែនតើណាហើយថៃបានមួយញ៉ៃប្រហែលដល់ថ្នាក់ហ្នឹង លោកម្ចាស់អត់នឹកមេត្តាផងទុកជីវិតឲ្យខ្ញុំផងណា អើយ កាពីទូលប៉ងសេ អីគេលឺសេសេ អូយនិយាយខ្មែរទៅហ่าពិបាកស្ដាប់ណាស់ ទឹកកទូត អើអើ អឺនៅតែកង្កែបចា អឺកង្កែបញ៉ាំអត់ ទេគ្នាអត់ញ៉ាំកង្កែបទេ ឲ្យគាត់ញ៉ាំកង្កែបមិនលោកម្ចាស់បើរងថ្ងៃគាត់ជាកង្កែបឯហ្នឹងអ្នកណាទៅញ៉ាំខ្លួនឯងនោះ ដាក់អញ្ចឹងមកស្អាតអេទៅណាអស់ហើយវើយពួកអស់នេះអឺណៃ ស្អី អេណៃ ស្អី អេអឺណៃ ហើយ ថៃអឺណៃ ស្អីវិញ អីស្អីវិញឯងមិនដែរមើល អើ អីអីអើហើយឆ្លើយមើលណាគេស្អីស្អីមិញហ្នឹង ខ្ញុំធ្លាប់មាត់លោកម្ចាស់ អីធ្លាប់មាត់ធ្លាប់មាត់មិន ចូលខ្ញុំនិយាយក្រោយក្នុងលោកម្ចាស់ខ្ញុំហៅតែឯងឯង អឺ ខ្ញុំហៅតែអាត នេះ ក្រោយខ្នងតើលោកម្ចាស់ ហើយប្រយ័ត្នមើលអញតិចឯង លោកម្ចាស់ដូចឯងអញដាច់ដាច់ដល់ ហើយកូនចៅអញនិយាយមិន ហើយចូលបើខ្ញុំហៅឪលោកម្ចាស់ឯងអញដែលលោកម្ចាស់មានអារម្មណ៍មិនចុះ អីអីបើហឺនណែបកផ្លិតអញ បក់លោកម្ចាស់ អើឲ្យខ្លាំងបន្តិចអី អូ ហើយគុំហ៎ មានណាលោកម្ចាស់លោកម្ចាស់ថាឲ្យខ្លាំងមែន បើមិនចឹងដែរវាយក្បាញ់ហ្មងមកអី លោកម្ចាស់ឲ្យខ្ញុំវាយ ឯងធ្វើដូចកំ pl ែងជំនាន់បកុយបក្រឹមហ្នឹងនេះ អាធ្វើចឹងហ្នឹងគេ អីដូចរៀងញយហ៎ មានណាលោកម្ចាស់តលោកម្ចាស់ឲ្យវាយបានវាយដែរហ្នឹង ឈឺហ៎ឈឺមែនតើណា ដូចកំ pl ែងជំនាន់ បកុយ បក្រឹមលោកម្ចាស់ បាទទៅហៅមីនួនមាញ់ ហៅមីនូនមែនលោកម្ចាស់មីនូនអឺមីនូនមីនូនអើយ ឲ្យលឿនហើយមីឯងបាត់ទៅណាមកផឹកហើយ លោកម្ចាស់បាក់ខ្ញុំលាក់ទៀតក៏លាក់មិនចិត្តដែរ លាក់អីគេ ត្រីដែលខ្ញុំយកទៅប្រវាបានដួលហើយក៏វារួចណាលោកម្ចាស់ ហើយហើយថៃបានមីឯងប្រហែលដល់ថ្នាក់ហ្នឹង លោកម្ចាស់អាណិតមេត្តាផងទុកជីវិតឲ្យខ្ញុំផងដែរ អើយ លោកម្ចាស់ នេះថៃប្រប៉ុណ្្នឹងស្អីតាក់តងអីជីវិត អូយលោកម្ចាស់សូមមេត្តាទុកការងារខ្ញុំធ្វើបន្តផងណាលោកម្ចាស់ដើម្បីឲ្យខ្ញុំនេះមានការងារធ្វើចិញ្ចឹមកូនចិញ្ចឹមជីវិតណាលោកម្ចាស់ អូយមិនអីទេមីងមិនអីទេមិនអីទេឥឡូវចេះទៅលោកម្ចាស់ត្រីដែលរួចនេះណាដោះដូរជាមួយខ្លួនប្រានមីងទៅ អើយ អញ្ចឹងក៏បានដែរ អើយអាណាទៅយកចំណាស់មិញហ្នឹង លោកម្ចាស់មិនងាយបញ្ឈប់ទេមិនស្រួលយកទៅប្រពន្ធនោះ អើយ យកតំងទៅលោកម្ចាស់ អើយ ខ្ញុំសុខចា មីងបានហើយមីងទៅដូចចំណៃលកោនអញ្ចឹងអាត្រីទក់មួយនោះអី ចា អូយដូចក្នុងរឿងអីទេនេះដល់អញ្ចឹង ហើយតោះបានហើយរៀបចំផ្ទះមិត្តភក្តិខ្ញុំមកពីបារាំងមកដល់ឥឡូវហើយ អូយអរគុណណាលោកម្ចាស់ថ្លើមថ្លៃអរគុណណាចា មកអណយទៅមើលអញ លោកម្ចាស់ទៅណាវិញនឹង អញទៅទទួលពួកម៉ាអញមកពីបារាំង លោកម្ចាស់ដូចអញចឹង អីចុះកូនចៅអញនិយាយម៉េច អញទៀត អី អូយលោកម្ចាស់មកមួយនោះឡើងទៅនោះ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 មិនលោកម្ចាស់ទេនោះនោះលោកម្ចាស់ដើរនោះឡើងទៅនោះ និយាយគេនោះឯងខ្ពស់សម្បើម ឯងទៀត ហើយកូនចៅនិយាយម៉េច អន្តលោកម្ចាស់ អីបញ្ញាប់ គាត់មិនទាន់មកទេលោកម្ចាស់ អេថាមកហើយអូអូនេះហ្វ្រេន ហ្នឹង អឺហ្នឹងអឺ ពងសួរ អើបងងសួរ កំងទៅផ្ទះដល់ទៅ អអសុខសប្បាយសុខសប្បាយ អឺបងសួរ អូមិនស៊ូខ្ញុំ អេភាសាបារាំងទៀតតើ អូគាត់ហ្នឹងឯងមិត្តភក្តិលោកម្ចាស់ ហ្នឹងហើយ អូនៅបារាំង គេនៅបារាំង មុខដូចកែបារាំង អឺអឺ អើនៅយូរទៅអឺមុខកាត់ទៅបារាំងទេ គេនៅបារាំងយូរហើយមិនដូចមិន ចុះពីលលើប៉ោងតែ អីគេលឺសេសេ អូយនិយាយខ្មែរទៅហាពិបាកស្ដាប់ណាស់ តែគិតរូត អឺអឺខ្មែរមក មុខដូចគូតមិនគាត់ថាអីអីតែគូតអីគេ ភាសាគេតើ អី និយាយ ដល់ ខ្មែរមក ដោះវ៉ែនតាទៅនៅដល់ដោះវ៉ែនតាទៅបានដូចបានអង្គថាដូចខ្មែរមកប្រទេសក្នុងខែចឹងប្រទេសក្នុងខែ ចាគេស្អាតណាស់ប្រា ផ្ទះស្អាតអត់ស្អាតតែម្ចាស់អត់ទេចង់និយាយថាផ្ទះវាស្អាតសាក់សមនឹងម្ចាស់ អឺនិយាយអញ្ចឹងពួកម៉ាក់ឯងនេះមកខ្មែរប្រកាសជាចង់ញ៉ាំម្ហូបខ្មែរហើយត្រូវអត់ ហ្នឹងហើយ អើចង់ញ៉ាំម្ហូបអីចាំហៅមីងនួនមកមីងនួនអឺមីងនួន ចាមកដល់ហើយលោកម្ចាស់ ហើយថ្ងៃហ្នឹងនៅផ្ទះបាយមានអីគេខ្លះ អឺត្រីដែលប្រោះហ្នឹងគឺរួចបាត់ទៅហើយអឺនៅតែកង្កែបចា អឺអឺកង្កែបញ៉ាំអត់ ទេគ្នាអត់ញ៉ាំបង្កែទេ ឲ្យគាត់ញ៉ាំកង្កែបវិញលោកម្ចាស់បើរងថ្ងៃគាត់ជាកង្កែបវិញហ្នឹងអ្នកណាទៅញ៉ាំខ្លួនឯងនោះវាតន់ត្រែនគេ អាមាត់ដាច់នេះមកទៅមើលតទៀតមើលមើលមិនដែរ friend ខ្ញុំពោមើលលោកម្ចាស់ អេឯងមើលអី មើលមុខ friend លោកម្ចាស់ អូយ ឃើញមុខគាត់ចង់មើលល្អមើលមកពីបារាំង មកមក ដូចពីបារាំង អូយសធំធំហ្នឹងនេះ ផ្ទះគ្នាសាងសង់ឡើងធ្វើទៅឈើប៉និតប៉និតទេ តែថៃបានមើលទៅមុខខ្ញុំនេះ អញ្ចឹងឯងថៃបានមើលទៅមុខវាអញ្ចឹងហ៎ ចង់មើលមុខអ្នកនៅបារាំងដូចអាគេតាំងក្នុងឡានទេ អើយទៅតាណាតាណៃទៅអូយ លោកម្ចាស់ភ្ញាក់ដែរ មកកដាកដាមុខពេកអឺអេនិយាយអញ្ចឹងណាថ្ងៃ4ថ្ងៃ5ថ្ងៃ6ខែវិច្ឆិកាដែលចំថ្ងៃបុណ្យរំទូកហ្នឹងណាកុំភ្លេចមកលេងភូមិគ្រឹះគ្នាមកនៅអ៊ីអនមានជ័យយើងហ្នឹងគេមានហត្ថកម្មផ្សេងផ្សេងជាច្រើនគេមានផ្គុំគុំកាឈូកគេមានផាត់ពណ៌ប្រច័នគេធ្វើកំប៉ុងផ្កាគេធ្វើដើមចេកខ្មែរហើយគេធ្វើសម្ោចចេញពីផ្លែត្នោតហើយមិនមែនមានតែប៉ុណ្្នឹងទេគេមានតាំងពីលបែងកំសាន្តជាច្រើនហើយជាពិសេសគប់បេប៉ោងហើយលើសពីនឹងទៀតចែកផ្អែមឲ្យហ្វ្រីទៀត មិនមែនមានតែប៉ុណ្ណឹងទេថ្ងៃ5ថ្ងៃ6មានល្ខោនជីកេទៀតរឿងធនជ័យសម្ដែងពីខាងសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈនៅរោងអាយខុនផ្លាសាលោកម្ចាស់ ដឹងទៀត ដឹងរឿងអញដឹងថ្ងៃ5ថ្ងៃ6 អញ្ចឹងបងប្អូនអរគ្នាកុំភ្លេចមកលេងភូមិគ្រឹះខ្ញុំនៅ Royal Plaza Aeon មានជ័យថ្ងៃទី4ទី5ទី6ខែវិច្ឆិកាទាំងអស់គ្នា។